ហេឡូសួស្តីអ្នកនាងខ្ញុំលីមួឈីដែលអ្នកនាងតែងតែស្គាល់ខ្ញុំថាជាcontent creatorក៏ដូចជា influencer ម្នាក់ដែលតែងតែបង្កើតcontent ថ្មីៗកន្លែងដល់លេងផ្លៃៗជាពិសេសគឺរបស់ខ្ញុំឆ្ងាញ់ឆ្ងាញ់ដែលនៅក្នុង channel YouTube ទីតាំងគឺងាយស្រួលរកខ្លាំងមែនតើដោយនៅតមុខមីហលសាញ៉ៃឥឡូវហ្នឹងគឺយើងមកដល់មុខហាងកាណូទិកស្ទ័រហើយនៅក្នុងហាងគឺមានលក់កុំព្យូទ័រថ្មីនិងមួយតក់គ្រប់ប្រភេទដូចជា model Apple និង model Samsung ជាច្រើនទៀតថែមទាំងមានលក់គ្រឿងបន្លាស់និងកុំព្យូទ័រជាច្រើនប្រភេទថែមទៀតផងគឺសាកសមខ្លាំងមែនតើមកស្រាប់សរសើរនៅសោះដោយពួកយើងក៏ដូចជា influencer content creator ហើយស្រាប់អ្នកដែលគាត់ជួយថតវីដេអូ YouTube ជាច្រើនដូចបងខ្ញុំដែរហើយក៏មានទទួលជួសជុលនិងផ្លាស់ប្ដូរគ្រឿងបន្លាស់បើនិយាយពីរឿងសេវាកម្មវិញគឺល្អលេខ1មកហើយនៅក្នុងហាងកោរ៉ាក៏មានដូចជាគ្រឿងអេក្សេសរីជាច្រើនប្រភេទមិនមែនមានត្រឹមតែកុំព្យូទ័រនៅឡើយគ្នាខ្ញុំនេះបីចូលទៅនោះគឺជួសជ្រើមើលជួសជ្រើមថែមមកទិញតែកុំព្យូទ័រនៅគ្នាប៉ុន្តែដៃនេះល្ពឹសរហូតអូយទៅខ្ញុំឆ្លងក្រុមម៉ាក់ក្រុមម៉ូតែម្ដងនៅគ្នាខ្ញុំយកមួយណាទុកមួ
ហើយបងគឺគាត់បានបរៀនខ្ញុំស្រាប់ការប្រើប្រាស់អីចឹងទៅពេលនេះដែរគឺខ្ញុំក៏ប៉ុន្តែធ្វើតេស្តមើលមុននឹងខ្ញុំទិញអីចឹងណាដល់គ្នាគឺយើងអាចពិភាក្សាជាមួយនឹងខាងបងគាត់បានក៏ដូចជាឲ្យបងគាត់ពន្យល់អីចឹងតិចតួចទៅឥឡូវហ្នឹងគឺខ្ញុំស្រាប់ចិត្តទិញមួយគ្រឿងហ្នឹងហើយគឺគាត់ក៏ប៉ុន្តែធ្វើការខ្ចប់ឲ្យខ្ញុំអុយសំបីខ្លះមែនតើដោយសារតែធ្វើការតាមទូរស័ព្ទវាអេរ៉ូររហូតពេលដែលយ